មានបងប្អូនអរគ្នាខ្លះឆ្ងល់ថាដកលុយតាមកងធនាគារខ្មែរហើយនឹងដកលុយតាម PayPal បាទមួយណាស្រួលជាងបាទបងប្អូនទៅទៅនឹងការរលុយតាមអនឡាញឬក៏តាម Facebook គឺវាតម្រូវឲ្យយើងបង្ហោះវីដេអូជារៀងរាល់ថ្ងៃបងប្អូនបាទបើសិនជាយើងបោះអត់ទៀងទាត់ក៏វាអត់ទម្លាក់ 2CM ដែរបាទឥឡូវទៅនឹងការភ្ជាប់កងធនាគារខ្មែរហើយនិងកងធនាគារ PayPal គឺ PayPal វាមានភាពងាយស្រួលហើយលឿនបាទ PayPal គឺលឿនណាបងប្អូនបាទ PayPal គឺលឿនហើយវាអត់មានបញ្ហាច្រើនទេ PayPal ណាបាទហើយមួយទៀត PayPal គឺជាកងធនាគារបរទេសបាទអត់សូវមានបញ្ហាទេបាទប៉ុន្តែបើកងធនាគារខ្មែរយើងវារៀងយឺតបងប្អូនណាបាទវារៀងយឺតអត់សូវលឿនទេបាទអញ្ចឹងដូច្នេះអ្វីដែលខ្ញុំបាទចង់ជម្រាបជូនបងប្អូនអរគ្នាថាបងប្អូនអរគ្នាពេញចិត្តមួយណាដាក់មួយនឹងទៅបាទបងប្អូនអរគ្នាពេញចិត្តមួយណាដាក់មួយនឹងបាទបើខ្ញុំបាទគឺ Facebook របស់ខ្ញុំបាទគឺខ្ញុំបាទដាក់PayPal បាទក្នុង PayPal គឺយើងបានតែ$25គឺវាធ្លាក់ចូលកងរបស់យើងតែម្ដងបាទហើយវាបាន$25គឺវាធ្លាក់ចូលកងយើងប៉ុន្តែបើធនាគារស្រុកខ្មែរយើងទាល់តែយើងរកបានពី Facebook ហ្នឹងគឺរយៈពេលប្រហែល$100បាទ$100ទើបវាធ្លាក់ចូលកងរបស់បងប្អូនបាទដាក់កងធនាគារខ្មែរយើងទាំងអស់គឺទាល់តែ$100បានធ្លាក់ចូលកងរបស់យើងបាទប៉ុន្តែបើសិនជា PayPal គឺ$25ធ្លាក់ចូលកងតែម្ដងសម្រាប់បងប្អូនអរគ្នាចង់បានលុយចាយលឿនគឺដាក់ PayPal ទៅបាទធ្លាក់លឿនតែម្ដងបាទ$25ធ្លាក់ចូលកងប៉ុន្តែបើធនាគារខ្មែរគឺ$100បានធ្លាក់ចូលកងបាទនេះគឺខ្ញុំបាទបកស្រាយជូនបងប្អូនអរគ្នាដែលបងប្អូនអរគ្នាមានចម្ងល់ណាបាទបើសិនជាបងប្អូនអរគ្នាចង់បង្កើតកង PayPal ឬក៏មានបញ្ហាទៅនឹង Facebook ការរលួយជាមួយ Facebook អីអញ្ចឹងបងប្អូនអរគ្នាអាចឆាតមកខ្ញុំបាទបានសួរទៅនឹងព័ត៌មានបាទខ្ញុំអាចឆ្លើយប្រាប់បានគឺប្រាប់បានសំណួរណាដែលខ្ញុំមិនអាចឆ្លើយប្រាប់បានក៏ប្រាប់តាមនឹងទៅបងប្អូនណាបាទខ្ញុំបាទរីករាយក្នុងការជួយបងប្អូនអរគ្នាឲ្យបងប្អូនអរគ្នាឲ្យជោគជ័យនៅក្នុងការរកលុយតាម Facebook បាទអញ្ចឹងបើសិនជាវីដេអូនេះល្អអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចចុច follow ឬក៏ចុច share បាទ